ម្ល៉េះចឹងហើយប្រពៃណីខ្មែរយើងចប់ពីខែ1ចូលខែ1ចប់ពីខែ1ចូលខែ1ចប់ពីរដូវ1ចូលរដូវ1បាទអញ្ចឹងឥឡូវហ្នឹងគឺมันបាទវែងឆ្ងាយយូរទេបាទពុកម៉ែបងប្អូនយើងខ្ញុំបាទក៏ចង់នេះសំណេះសំណាលជាមួយពុកម៉ែបងប្អូនយើងបន្តិចបន្តួចដែរភាសាពុកម៉ែបងប្អូនយើងបាទមានការ comment មកជាច្រើនអ្វីដែលជាពិសេសនោះគឺចង់ឃើញនៅទិដ្ឋភាពបាទវត្តចន្ទពជោតនារាមវត្តប្រសុទ្ធការដំឡើងរោងការរៀបចំការបាទទុកដាក់ក៏ដូចជាការចាំទទួលនៅមហាពុទ្ធបរិស័ទតែចូលរួមកឋិនទានបាទពុកម៉ែបងប្អូនបាទវីដេអូដែលខ្ញុំបានចែករំលែកចេញទៅមុនទៅនេះទិដ្ឋភាពនៅវត្តសតបាទពុកម៉ែបងប្អូនយើងមិនចេះដាច់ច្រើនទោះបីជាមិនមានវិវត្តប្រវត្តិមានរបស់ព្រះអង្គក្តីទោះបីជាមានប្រវត្តិមានរបស់ព្រះអង្គក្តីពុកម៉ែបងប្អូនយើងគាត់នៅតែចូលរួមបាទគាត់នៅតែបាទជ្រះថ្លាបាទទៅគោរពសក្ការៈនៅទីវត្តសតច្រើនកកកជារៀងរាល់ថ្ងៃផងដែរបាទពុកម៉ែបងប្អូនយើងបាទអញ្ចឹងហើយគឺពុកម៉ែបងប្អូនយើងឃើញនៅទិដ្ឋភាពបែបនោះគាត់សម័យឃើញកាលពីបុណ្យឆ្លងពុកម៉ែបងប្អូនយើងបាទគាត់សម័យឃើញកាលពីបុណ្យឆ្លងមនុស្សរាប់ម៉ឺននាក់បាទអ្វីដែលជាពិសេសគឺថ្ងៃឆ្លងសមិទ្ធផលដែលទៅតែបញ្ចប់ទៅរយៈពេលបាទពី7ខែពុកម៉ែបងប្អូនយើង7ខែបាទមហាពុទ្ធបរិស័ទតាមបណ្ដាខេត្តក្រុងបាទច្រើនខ្លាំងចូលរួមរាប់ម៉ឺននាក់តែម្ដងបាទអញ្ចឹងហើយគឺបុណ្យកឋិនទាននេះតាមពុកម៉ែបងប្អូនយើងបាទចូលរួមច្រើនដោយកាលពីមុនដែរឬទេអ្វីដែលជាពិសេសនោះគឺពុកម៉ែបងប្អូនយើងបាទ comment មកថាបាទមិនបានទៅទេក៏ប៉ុន្តែចាំតាមដានមើលការចែករំលែកក៏ដូចជាការផ្សព្វផ្សាយរបស់ខ្ញុំបាទចេញទៅបាទខ្ញុំបាទពិតជាអរគុណខ្លាំងមែនទែនបាទដល់ពុកអ្នកម្ដាយដែលតែងបាទចំណាយពេលវេលាតាមដានបាទរាល់ការចែករំលែកបាទវីដេអូរបស់ខ្ញុំបាទចេញទៅបាទខ្ញុំបាទពិតជាអរគុណខ្លាំងមែនទែនបាទសង្ឃឹមថាពុកម៉ែបងប្អូននៅតែបន្តបាទគាំទ្របាទតាមដាននៅវីដេអូដែលខ្ញុំបាទផលិតចេញទៅជារៀងរាល់ថ្ងៃបាទខ្ញុំបាទក៏សូមបាទប្រសិទ្ធិពរជ័យសិរីមង្គលជូនដល់ពុកម៉ែបងប្អូនយើងទាំងក្នុងនិងក្រៅប្រទេសលោកពុកអ្នកម្ដាយគ្រប់រូបបាទជួបតែក្តីសុខក្តីចម្រើនរកស៊ីទទួលទានមានបានជាពិសេសលោកឪពុកអ្នកម្ដាយមានរោគក៏សូមឲ្យជារោគបាទមានភ័យសូមឲ្យផុតភ័យ